បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះខ្ញុំសុតជាបានមកដល់ទឹកដីនៅខាងប៊ូស្រាទៀតហើយនៅខាងខេត្តមណ្ឌលគិរីហើយថ្ងៃនេះបាទមកលេងចការរបស់បងប្រុសរឿងសារ៉ាត់ដែលជាដេប៉ូសាខាផងក៏ដូចជាជាម្ចាស់ចការបាទដែលតែងតែគ្រប់គ្រងនៅផលិតផលជីធម្មជាតិ AN ផងហើយអ្វីកាន់តែពិសេសនេះគឺជាសកម្មភាពខ្លះខ្លះៗតែខាងក្រុមការងារជាពិសេសមានវត្តមានលោកអគ្គនាយកបាទអញ្ជើញមកចការក៏ផ្ទាល់ហើយផ្ដិតទិដ្ឋភាពនិងមកមានខាងដៃគូសហការបាទទូទស្សន៍ PNS បាទដែលគាត់តែងតែដើរថតនៅតាមចការហើយយកនៅបទពិសោធន៍ផ្សេងផ្សេងៗសម្រាប់ពុកម៉ែបងប្អូនដែលគាត់ធ្វើកសិកម្មផ្ទាល់បាទហើយថ្ងៃនេះបានមកថតទឹកដីមណ្ឌលគិរីទាំងអស់គ្នាហើយក៏ឆ្លៀតថតនៅទស្សនវិជ្ជាខ្លះៗជូនដល់ពុកម៉ែបងប្អូនពីសកម្មភាពពីទស្សនវិជ្ជានៃការថតហើយទាក់ទងនឹងចការដាំដុះដែលទទួលបានទិន្នផលហើយអ្វីដែលកាន់តែពិសេសដែលយើងចង់ promote ខ្លាំងហើយចង់ឲ្យបង្ហាញឲ្យពុកម៉ែបងប្អូននោះគឺផលិតផលជីធម្មជាតិអីអត់ដែលជាផលិតផលគុណខ្មែរតែដំណើរការ10ឆ្នាំជាងនៃក្រុមហ៊ុនធុយន្តហើយចែកចាយទូទាំងប្រទេសហើយក៏មានអតិថិជនច្រើនហើយចង់បង្ហាញពុកម៉ែបងប្អូនថាផលិតផលរបស់ខ្មែរយើងបើអត់ល្អអត់មានអ្នកគ្រប់គ្រងទេហើយក៏យើងមកជួបចការយកចិត្តទុកដាក់ហើយជាម្ចាស់ដេប៉ូផ្ទាល់ផ្ទាល់និងអតិថិជនទាំងអស់នៅខាងមូសាផងដែរអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការជីធម្មជាតិ AN បាទយកលក់បន្តឬក៏យកប្រើប្រាស់អាចទំនាក់ទំនងមកតាមលេខទូរស័ព្ទខ្ញុំបាទផ្ទាល់លេខអេក្រង់ឬក៏អាច chat មកខ្ញុំផ្ទាល់ហើយក៏ផ្ញើទស្សនភាពដ៏ស្រស់ស្អាតនៃសកម្មភាពទាំងអស់នេះបាទការឈុតក្រៅឆាកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានទស្សនាទាំងអស់គ្នាផងបាទអរគុណច្រើន។